มาสิสบายบองโอนไอ้นี่ខ្ញុំចង់បង្រៀនបងប្អូនពីរបៀបបង្កើតaccount Facebook ដោយប្រើដោយភ្ជាប់ជាមួយ Gmail ហ្នឹងចាំកុំឲ្យខាត់ពេលយូរចូលទៅក្នុងកុំព្យូទ័រនោះនេះណាជាដំបូងដៃនេះខ្ញុំមានGmail រួចហើយកាលពីមិនសិលមិនខ្ញុំបង្រៀនបងប្អូនពីរបៀបបង្កើតGmail តាមពីវីដេអូមុនណាថ្ងៃនេះខ្ញុំចង់យក Gmail ហ្នឹងដើម្បីទៅបង្កើត Facebook អញ្ចឹងដើម្បីបង្កើត Facebook បងប្អូនយកត្រូវវាយ Gmail ហ្នឹងចូលទៅក្នុង Google ឡើងចូលឡើងមក Gmailតបមកខ្ញុំវាយអាចីមេវិញសិលខ្ញុំវាយអាចីមេវិញចូលមកនេះអាចីមេរបស់ខ្ញុំបាទខ្ញុំជាផាសវើដនេះបងប្អូនមិនជីមេបងប្អូនវាយមកណានេះជីមេរបស់ខ្ញុំតបមកវាចេញជាលក្ខណៈបែបនេះបាទអូខេអញ្ចឹងយើងបង្កើត Facebook ហើយខ្ញុំចូលទៅក្នុង Google បន្ទាប់មកខ្ញុំវាយ www.facebook.com ហ្នឹងហើយនេះខាងក្រោមនេះបងប្អូនហើយបងប្អូនដាក់ឈ្មោះអីក៏ដាក់ទៅសម្រាប់ខ្ញុំដាក់ឈ្មោះដូណា KH បាទហើយកន្លែងនេះវាទាមទារដាក់ Gmail ដែលខ្ញុំបង្ហាញបងប្អូនពីដំបូងដែរហ្នឹងអូខេបន្ទាប់មក password បងប្អូនដាក់ជា password របៀបណាដាក់ទៅឲ្យតបានជាមួយខ្លួនឥឡូវខាងខ្ញុំដាក់ Gmail របស់ខ្ញុំហ្នឹងណាអូច្រឡំឡើងគេខ្ញុំឲ្យដាក់ Gmail មិនបី confirm វាបញ្ជាក់ហើយយើងត្រូវដាក់ Gmail ហ្នឹងដាក់ Gmail ហ្នឹងចូលទៀតបន្ទាប់មក passwordដាក់ទៅស្រាញ់បងប្អូនទៅដាក់តាមថ្ងៃឆ្នាំរបស់បងប្អូនទៅដាក់ទៅនេះខ្ញុំនឹងប្រុសនឹងដាក់អញ្ចឹងបន្តមកយើងនឹងទៅក្រោមនេះបន្តមកវាឲ្យយើងមកព្រមទៅជាមួយ Gmailឃើញលក្ខណៈត្រង់ត្រីបែបនេះអញ្ចឹងយើងខ្ញុំទៅ Gmail ទៅយើងវាយ Gmail របស់យើងមិញហ្នឹងទៅនេះដូណាគេឯងហ្នឹងមកចូលមកហើយវាយ password មកបាទហើយឃើញគេលូតមកជាលក្ខណៈទំនើបបែបនេះទៅមកយើងនៅជាមកវាស្គីបទៅបង្កើតបានហើយហើយជំហានទី2បងប្អូនត្រូវ add ពលមានអញ្ចឹង tag ដើម្បីមានពលមានមើលអញ្ចឹងខ្ញុំមកជួយរើសយកខាងនេះនេះទីV នេះបងប្អូនទៅវាចេញជាលក្ខណៈត្រង់ទេបែបហ្នឹងហើយបងប្អូនចែកទៅលើកម្មវិធីចំណោនេះកម្មវិធីបងប្អូនឃើញគឺ page របស់ពលមានចំមុនហងមានហ្នឹងហើយអញ្ចឹងខ្ញុំជួយយក like មួយដើម្បីទៀមទា like
thêm tràn tiền nè thế đi trên lượng nạn chân là tiền đầu môi là hô máu lại giờ o máu lấy một thằng lơ chụp lấy vùm mà trên máu cái trên dư là thường mà mình hỏi chấm cái o hỏi bọn phụ bọn Facebook bọn phụ ôn và cao tập phần năng vì ổn nghi lọc dương này từ bởi dừng lại phổ miên riêng là hai dòng mà có việc từ lọc dương mà năng thì có việc và cao Facebook của mọi kỳ nghe năng vật lọc bọn dương và đôi chị ao hơi bằng phôn chẳng ao không chơi ra chụp nghe nơi video cày bye bye.